ខាត់ខ្លួនបានហើយបរោះជើងខ្លាំងដែលប្រព្រឹត្តអង្សានទៅលើមនុស្សស្រីគ្រាន់តែរឿងសាច់ទឹកដាក់បន្តិចបន្តួចបងប្អូនជាទីគោរពរាប់អានសមាជិកបានឈានទៅដល់នៃការស្រាយជ្រាវខាត់ខ្លួនបរោះជើងខ្លាំងខាងលើបានហើយដើម្បីយកអនុវត្តទោទណ្ឌតាមផ្លូវច្បាប់នឹងធ្វើការស៊ூណោមបន្តសូមជម្រាបផងដែរថាកាលពីថ្ងៃទី25ខែសីហាឆ្នាំ2023គឺមានបរោះជើងខ្លាំងម្នាក់ ដែលនៅក្នុងនោះផងដែរជីម៉ូតូស្របទើគ្នាក្រនកែនេរីរោងครัวនាងបានជីម៉ូតូហាយឆែកទឹកដាក់បន្តិចបន្តួចហើយក៏បានធ្វើការសុំតោះផងដែរប៉ុន្តែប ොර ោះជើងខ្លាំងខាងលើបានប្រើដៃប្រើជើងទៅលើនេរីរោងครัวរហូតបង្កឲ្យមានការផ្ញើបាល់យ៉ាងខ្លាំងនិងមានការមិនពេញចិត្តអំពីសំណាក់មេជួនខ្មែរដោយករណីហឹង្សានេះគឺជាអំពើដោយធ្វើដោយចេតនានិងអាចបង្កគ្រោះថ្នាក់ដល់នេរីរោងครัวនិងមិនត្រឹមតែប៉ុណ្ណោះ អៃឡាញនេះសមាជិកបានស្រាយជ្រាវខាត់ខ្លួនបរោះជើងខ្លាំងបានហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននព័រមីនថ្មីៗបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានអ្វីដែលបងប្អូនតន្ទឹងរង់ចាំមើលចំពោះការហឹង្សាទៅលើមនុស្សស្រីអំពីសំណាក់បរោះជើងខ្លាំងខាងលើអៃឡាញនេះត្រូវបានសមាជិកនគរបាលខណ្ឌសែនសុខ ធ្វើការយកមកអនុវត្តនឹងក៏ដូចជាស៊ូណំនឹងពាក់ព័ន្ធជាមួយនឹងករណីហ ংস ាដោយចេតនាកងកម្លាំងនគរបាលខាន់សែនសង បានបញ្ជាក់ចំពោះការខកខានបរដដែលប្រព្រឹត្តអំពើហិង្សាទៅលើនារីរងគ្រោះម្នាក់ដែលគ្រាន់តែផ្ដាមចិញ្ចឹមអំពីការជិះម៉ូតូសាយទឹកដាក់បន្តិចបន្តួចទន្ទឹមនឹងគ្នានេះផងដែរមហាជននឹងមានការកោតសរសើរយ៉ាងខ្លាំងចំពោះកម្លាំងសមត្ថកិច្ចនគរបាលដែលបានជួយរកយុត្តិធម៌ជូននារីរងគ្រោះនិងជាពិសេសអ្នកដែលកំពុងតែរងគ្រោះពិតប្រាកដហើយទទួលរងនូវភាពអយុត្តិធម៌អំពីសំណាក់ ជនទំនើងមួយចំនួនយ៉ាងណាមកទុននៅពេលនេះសមាជិកគំពងតែស៊ូនោមនៅអត្តិការដ្ឋាននគរបាលខណ្ឌសែនសុខដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ផងដែរគួររំលឹកផងដែរថាកាលពីល្ងាចថ្ងៃទី25ខែសីហាឆ្នាំ2023មានករណីចៃរំលឹកនៅវីដេអូមួយតតតគ្នាជាវីដេអូបង្ហាញអំពីកែហំសា លើគណនីដែលវិញតបកលើបណ្ដាញសង្គមប្រងព្រឹត្តនៅក្នុងវីដេអូនេះប ොරො ងម្នាក់ដែលបានធ្វើសកម្មភាពហិង្សាដោយតែកំព្រៀងទៅលើនារីរងគ្រោះម្នាក់នៅតាមបណ្ដាសាធារណៈនៅក្នុងរឿងជិះម៉ូតូសាយទឹកបាក់បន្តិចបន្តួចប ොර រខាងលើនោះថែមទាំងមានការជេរប្រមាថនិងប្រព្រឹត្តពីសម្ដីមិនសមរម្យជាច្រើនទៅលើនារីរងគ្រោះនិងមិនត្រឹមតែប្រព្រឹត្តពីសម្ដីមិនសមរម្យនោះទេរហូតមកទល់នឹងពេលចុងក្រោយនេះនារីរងគ្រោះដែលជាជនរងគ្រោះ ក៏បានสนับสนุนឲ្យសមាតតិកិច្ចនិងបងប្អូនមហាជនខ្មែរជួយរោគจิตធ្ងន់ឲ្យរូបនាងក្រោយពេលដែរសមាតតិកិច្ចរោគមិនឃើញតែឥឡូវនេះសមាតតិកិច្ចរោគឃើញហើយយើងក៏ចូលរួមអបអរសាស្ត្រតូចចំពោះជនដងគ្រួដែលទទួលបាននៅจิตធ្ងន់លឿនរហ័សនិងពីសមាតតិកិច្ចនិងពិតប្រកបនោះដោយចំណុព័រមេននេះមានប៉ុណ្ណឹងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like